មុននឹងជម្រាបជូននៅកម្មវិធីព័ត៌មានខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆောင်ទឹកដោះគោប៉ាក់ឆောင်ជាទឹកដោះគោស្រស់100%នាំចូលពីប្រទេសថៃចាគឺញ៉ាំឲ្យធ្វើឲ្យភ្នែកភ្លឺថ្លាបង្កើនការចងចាំធ្វើឲ្យឆ្អឹងរឹងមាំបើធ្វើឲ្យមានការលូតលាស់បានល្អពិសេសគឺញ៉ាំបានគ្រប់វ័យនិងមិនអោយមានជំងឺផ្សេងៗមកបៀតបៀនបានឡើយអរគុណជាបន្តដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាក់ហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត